អីហើយហើយឲ្យឯងថៃហ្នឹង អឺអញមានថៃអញកដាស់ហ្នឹងណា អីឪកដាស់ដាក់បាយដាក់សឡចឹងបណ្ដោយ អីអញញាក់មិនទាន់ឯងហើយខ្ពើមឪមែនទឹកមុតឪឯងសោះស៊ីហើយ អីសលេងអីគេពីណាមក អឺមានសលេងអីអញផោមហ្នឹងណា ចំឪទឹមកដាស់ដាក់បាយដាក់សឡមិញហើយឥឡូវផោមទៀត ស្អីអាក៏លូម៉ែអាចេះតែហត់ទៅផោមឪឯងតើកាលឯងនៅពីក្មេងណាមកអញស៊ីបាយហែងអាចរហូតអញមិនដែលថាម៉ាត់ផងអើយកាពះខ្ញុំឥឡូវអំបដោយណាអត់បានបាយ3ថ្ងៃឈឺដែរថ្ងៃខ្លះវាលបួខ្លាំងណាវារត់ទៅរើជាមួយកលៀនណាហើយបងប្អូនដែលហើមកលៀនណាមិនរោគអីទេអាហ្នឹងមកពីឈឺកាពះឯណាបានហើមកលៀនចឹងណា អឺឪវាមិនដែលអាណាកាពះទៅនៅមួយកលៀនហ្នឹងមិនទេឪតែកាពះផ្សេងកលៀនផ្សេងហើយវាមិនដែលទៅនៅជាមួយគ្នាទេ អើយអាប្រែកាពះឯងផ្សេងកាពះអញផ្សេងចុងកាលរត់ទៅនៅកូនក៏មានដែរអូន អីឪវាមិនដែលកាពះអាណារត់ទៅនៅអង្គូតទេឪឯងចេញកុហកក្មេងទាំងរស់បណ្ដោយណាមកហូបបាយតោះឪមកហូបបាយ ទៅឯងស៊ីទៅ ខ្ញុំនឹងហូបឥឡូវហើយតែឪឯងដូចជ្រុំបាយដល់ណាទៀត អឺអញស៊ីឡើយអញរកគ្រាប់បាយសិនថាវាមានប៉ុន្មានគ្រាប់ អីឪមកហូបបាយមិនហូបមកអង្គុយរាប់គ្រាប់បាយឪឯងរាប់មុំហើយបាយដោះផ្សិតបាត់ហើយ អើយអញស៊ីឡើយឯងគិតតែខ្លួនឯងទៅ អីហើយហើយឲ្យឯងថៃហ្នឹង អឺអញមានថៃអញកដាស់ហ្នឹងណា ចំអីឪកដាស់ដាក់បាយដាក់សឡចឹងបណ្ដោយហើយមិនងាកមុខចេញឪ អីអញញាក់មិនទាន់ឯងហើយខ្ពើមឪមែន មិននិយាយនឹងខ្ពើមខ្ពើមឯងឥឡូវឲ្យឯងគិតខ្លួនឯងមើលគាត់ទឹកមាត់ចង់ក្លាស់ចានហ្នឹងនេះបើមានភ្ញៀវហូបបាយជាមួយគេហូបកើតដែរ អឺក៏លូច្រើនមែនអាទឹកមុតឪឯងសោះស៊ីហើយ ខ្ញុំមិនបានលូទេខ្ញុំគាត់តែប្រាប់ឪប្រយ័ត្នតែមានភ្ញៀវគេហូបមិនកើតទៅអីសលេងអីគេពីណាមក អឺមានសលេងអីអញផោមហ្នឹងណា ចំឪទឹមកដាស់ដាក់បាយដាក់សឡមិញហើយឥឡូវផោមទៀត អឺធ្ងន់ធ្ងរប៉ុណ្ណាគ្រាន់តែផោមសង វាមិនធ្ងន់ធ្ងរទេគាត់ថាម៉ោងបាយឲ្យឯងផោមអញ្ចឹងសមដែរ ស្អីអាក៏លូម៉ែអាចេះតែហត់ទៅផោមឪឯងតើកាលឯងនៅពីក្មេងណាមកអញស៊ីបាយហែងអាចរហូតអញមិនដែលថាម៉ាត់ផង អាហ្នឹងឪឯងផ្សេងខ្ញុំផ្សេងឲ្យឯងយកអតីតកាលមករំលឹកទៅអីមកកុំនិយាយច្រើនហូបបាយ អញមិនស៊ីឯងរកណាអត់ចេះផោមមកស៊ីជាមួយ ចំអីចេញប្រុយទៅចឹងបដ ாய் អីឥឡូវឪចេះងទៀត អូយលើកអុយធ្ងន់តិចអត់បានបដ ாய் អាវាឈឺចង្កេះឈឺចង្គង់ពេញហ្នឹងហ្មងណា អីថៃឪមកលូងងងហ្នឹងកាត់ថៃនោះ អឺម៉ាច់ស៊ូអញគ្មានកើតអីទេ អឺអីក៏មមម៉ែអីងយូរម៉ែបើឈឺអីគេប្រាប់កូនមើល អឺម៉ាច់មកលោមអញទេឯងស៊ូយ៉ាងណាក៏ដោយក៏អញមិនប្រាប់ថាអញឈឺចង្កេះដែរ អូឪឯងឈឺចង្កេះមែន អឺមិនឯងដឹងអាណាប្រាប់ អូអត់មានអ្នកប្រាប់ទេអានេះផ្លូវផ្លូវក្នុងបង្ហាញខ្ញុំសុទ្ធសាធឪឪឯងចាំហ្នឹងហើយខ្ញុំទៅយកគេបិទឲ្យ ចុងផ្លូវក្នុងណាប្រាប់វាវៃអញអត់ដឹងចុងអាហ្នឹងយូរមែនវៃ នេះឪនេះមកហើយនេះនេះគេអៀកឡៃរកគេអៀកនេះ ចុងគេអីអីគេអា អូអានេះគេហៅគេអៀកគុណម៉ៃឪមិនថាឯងឈឺកញ្ចឹងកឈឺស្មាឈឺចង្កេះឈឺជង្គង់ឈឺខ្នងឈឺសន្លាក់អីហ្នឹងបិទទៅត្រូវល្អណាស់និយាយទៅវាជួយបំបត្តិការឈឺចាប់ជាបណ្ដោះអាសន្នហើយនិយាយពីថាក្តៅងុំល្អណាស់ឪហើយជាង24ម៉ោងមកឪឯងឈឺទៅណាខ្ញុំបិទទៅនឹងឲ្យហើយបើថាឪឯងអត់ប៉ិនបកកែទ្រាំក្តៅទេគេកាត់មកកណាត់បិទបានទៀតហ៎មកមកខ្ញុំបិទឲ្យមក ហើយកៅអីដឹងទិញនំណាអូនណា អូគេអគុណម៉ៃនេះអត់ពិបាករកទិញទេឪតាម pharmacy តាមតំណាងចែកចាយរបស់គេឬក៏ឪទិញតាម page CC ធម្មជាតិក៏បានដែរមកឈឺតាណាខ្ញុំបិទឲ្យ អើមកបិទចង្កេះឲ្យអត់តិចមកចឹង មកឈឺតាណាខ្ញុំបិទឲ្យមកសលេងសលេងអីគេឪ អឺមានសលេងអីអញផោមហ្នឹងហើយ ចំអាបាយនោះក៏ផោមរៀបបិទកៅអីអីក៏ផោមគូធូមែឪ